យើងត្រូវដឹងថាសម័យពីដើមមិនមែនសុទ្ធតែមានអរិយបុគ្គលទៅដាស់តឿនទេហើយមានខ្លះខ្លះតែប៉ុណ្ណោះដែលយើងធ្លាប់ស្ដាប់ប្រវត្តិរឿងក្រៅពីនោះក៏มันមានដែរខ្លះទៅស្លាប់ដោយគោជលទៅណាដូចជានាងអណោជាយកព្រះពេហយៈហ្នឹងព្រះព្រះរហន្តបណ្ដែងនិយាយពីពុទ្ធជនណាណាដូចជានាងអណោជាអីនាងអីអីណាទៀតពេលធ្វើបុណ្យគេជន់ស្លាប់អីចឹងទៅនាងធនទាស័យធនទាស័យគេវាយស្លាប់អូទៅមិនមែនស្លាប់ក្នុងមុខព្រះអង្គទេទៅស្លាប់ក្រៅពីមុខព្រះអង្គអញ្ចឹងទៅប៉ុន្តែនៅតែទៅកាន់សុគតិសុគតិភពអញ្ចឹងចំណុចត្រង់នេះហើយដែលព្រះធម៌សំដែងថាធម៌ទាំងឡាយជាអនត្តអនត្តាវានៅលើឧបនិឧបនិស្ស័យនៅក្នុងការសំដែងអំពីនិមិត្តរបស់មរណាសន្នជីវ័នសម្ដែងអំពីនិមិត្ត3ហ្នឹងហើយនិយាយអំពីមរណាសន្នយវ័នមានយវ័នចិត្តស្លាប់ឬក៏មរណាសន្នកាលហ្នឹងក្នុងរយៈពេល7ថ្ងៃមុនស្លាប់ហ្នឹងបើសិនជាមនុស្សនឹងឈឺហើយដូចថាប្រហែល7ថ្ងៃទៀតស្លាប់អញ្ចឹងបើមនុស្សហ្នឹងមានឧបនិស្ស័យបុណ្យល្អច្រើនច្រើនតែឃើញសេចក្តីល្អណាទោះបីជាកូនចៅនឹងស្រែកជេរគ្នាអីគាត់កើតទុកមួយផ្លេតអញ្ចឹងទៅតែក៏នឹកបន់វិញដែរដោយសារអីដោយសារឧបនិស្ស័យល្អហ្នឹងវាច្រើនវាមកច្រើនអ្នកខ្លះទៀតចិត្តស្លាប់ហ្នឹងឃើញនេះឃើញនោះឃើញសត្វដែលខ្លួនសម្លាប់ទោះបីជាមានអ្នកទៅរំលឹកដាស់តឿនពីបុណ្យកុសលនឹកឃើញតែភ្លេតទៅវិញនឹកឃើញភ្លេតទៅវិញដោយសារអីដោយសារឧបនិស្ស័យនៃសេចក្តីអាក្រក់ហ្នឹងវាច្រើនជួនកាលមិនច្រើនប្រមាណទេតែវាដើរគួរជាអាសន្នកម្មពាក្យថាអាសន្នកម្មមនុស្សនឹងធ្វើតែល្អប៉ុន្តែដល់ធ្វើអីមួយផ្លត់ដល់តែផ្លត់ទៅវាចេះតែនឹកតូចចិត្តដល់នឹកតូចចិត្តចិត្តងប់ទៅនឹកឃើញតែហ្នឹងអញធ្វើល្អមិនសន្ធឹកវាទាស់តែហ្នឹងមួយតូចចិត្តតូចចិត្តតូចចិត្តងប់ទៅទៅហើយអញ្ចឹងហើយបានជាយើងធ្វើទានហើយធ្វើបុណ្យហើយត្រូវតែសិក្សាបរមត្ថដើម្បីឲ្យដឹងថាធម៌ទាំងឡាយជាអនត្តអនត្តាណាមិនមែននៅលើសត្វបុគ្គលណាទេសូម្បីតែបាបសូម្បីតែបុណ្យហ្នឹងក៏ជារបស់អនត្តអនត្តាដែរបើយល់នៅតែឃើញថាខ្លួនជាអ្នកធ្វើលទ្ធផលទី1គឺជាប់ចម្ពាក់ទី2គឺក្តៅក្រហាយនឹងអញ្ចឹងទាំងហើយដើម្បីឲ្យវាមានប្រៀបក្នុងការបាននៅសុគតិគឺមានតែអាចិនកម្មទេអាចិនកម្មគឺជាកម្មដែលធ្វើរឿយរឿយញាតិញោមត្រូវដឹងថាគណៈពេលខឹងគេគុំគួនគេលាកើតឡើងថាអាហ្នឹងក៏នឹងទៅបង្ហាញយើងពេលចិត្តស្លាប់ដែររੂតជំរុះវាចេញណានៅពេលដែលចិត្តអាក្រក់នឹកទៅរឿងអីមួយថាអាហ្នឹងក៏វាមានសិទ្ធទៅបង្ហាញយើងចិត្តស្លាប់ដែរអញ្ចឹងដើម្បីឲ្យចិត្តស្លាប់ហ្នឹងមានតែសេចក្តីល្អវាមានតែសន្សំចិត្តល្អរាល់ថ្ងៃឲ្យទៅជាទម្លាប់ឲ្យទៅជាទម្លាប់ដូចដៃយើងអញ្ចឹងញាតិញោមខ្លាំងដៃណាដៃស្ដាំមិនបានខ្លាំងដៃស្ដាំមកពីប្រើដៃស្ដាំច្រើនស្អីក៏ដោយឲ្យតែយើងនឹកច្រើនពិចារណាច្រើនភាវនាច្រើនរបស់នោះវាទៅជាធ្លាប់យល់ទេហ្នឹងដល់ពេលដែលចិត្តស្លាប់មិនអាចនៅលើយើងទៀតទេព្រោះយើងអស់កម្លាំងហើយយើងគិតមើលសំបីយើងនៅកម្លាំងមាំទាំអញ្ចឹងយើងចង់ថ្វាយអង្គព្រះឲ្យស្ងប់ជាងកាអត់ស្ងប់ទេមែនទេថ្វាយតិបិសោសុបដិបណ្ណោស្វាកាតោអញ្ចឹងទៅដល់អត្តមង្គេនវន្តេហង្សង្ខេយោ
អានឹងអានឹងយើងមិនតន់វែងផងវានៅតែភ្លៀងនៅតែផ្្លាត់ចូលតម្រន់ទៅពេលចិត្តស្លាប់គ្មានអីជាអិសរៈទេដោយធម៌មិញអញ្ចឹងគឺនៅលើបាបនឹងបនជាអ្នកចាត់ចែងនិមិត្តដែលឃើញចិត្តស្លាប់មិនមែនយើងអ្នកបង្កើតវាទៀតកតិនិមិត្តក៏ដោយកម្មនិមិត្តក៏ដោយមិនយើងចង់ឃើញអីឃើញនឹងមែនទេគឺកម្មសុទ្ធអ្នកបង្កើតនិមិត្តឲ្យយើងឃើញបើសិនជាកម្មអាក្រក់នឹងវាមានអំណាចវាឲ្យឃើញភ្លើងវាឲ្យឃើញព្រាយបិសាចឲ្យឃើញឈាមឲ្យឃើញអាវុធឃើញអីចឹងទៅហើយអត់មានចង់ឃើញទេអ្នកចិត្តស្លាប់នឹងអត់ចង់ឃើញទេប៉ុន្តែនិមិត្តបែបនឹងឲ្យឃើញចឹងតែម្ដងណាហើយមិនដឹងថាទៅស្រែកឲ្យវាណាជួយទេអត់ទេអហើយបើថានិមិត្តបនល្អឲ្យឃើញដូចនាងធនធាស្អីគឺវ័យរាងកាយវ័យដំអូសបិច្រាស់ប៉ុន្តែពេលអាចិត្តស្លាប់មែនទេអត់ដឹងឈឺទីទេឈឺតែនៅពេលណាដែលយើងនៅមានអាប្រសាទវាដឹងគ្រប់ទីកន្លែងនៅមានកម្លាំងប៉ាំងឈឺប៉ាំងឈឺប៉ុន្តែអាចិត្តស្លាប់មែនទេអត់ឈឺទេប៉ុន្តែមើលពីក្រៅទៅឃើញថាមិនដឹងទៅនឹកបនមិនឃើញបើគេវ័យអូសបិច្រាស់ជើងដូចនាងធនធាស្អីណាថ្វាយអង្គមព្រះថ្វាយទឹកព្រះអង្គហើយគេចាប់អូសបិច្រាស់ជើងទៅដំបងនាងស្រែកអយ្យាយោចឹងមែននឹកបនឃើញមែនប៉ុន្តែដោយសារអបននឹងជាបច្ច័យខ្លាំងពេលដែលចិត្តស្លាប់មែនទែនរាងកាយដូចគល់ឈើចឹងនាងនៅជាមួយបនរបស់នាងបាទឃើញឃើញប្រាសាទឃើញវិមានឃើញព្រះសម្មាសម្ពុទ្ធដែលខ្យល់ផឹងទៅតាមតាំងបាទចឹងកំភៃឈឺនឹងឈឺតែមិនតន់ចិត្តងប់មែនទែនទេតែចិត្តស្លាប់មែនទែនឈប់ឈឺហើយមិនបាច់ព្រៃមិនបាច់ព្រួយទេណាដូចខ្ញុំដែលការគ្រោះថ្នាក់ចរាចរណ៍ហ្មងឃើញម៉ាំងភ្លាមចេះឈឺដែរមិនឈឺទេដល់វាខ្លាំងពេកអញ្ចឹងទៅអត់ឈឺទេដូចថ្មណែធ្លាក់ទៅលើផ្ទះម៉ាំងក្រោកឡើងឈាមបាញ់ស្កយប៉ុន្តែសួរឈឺអត់ឈឺទេអាខ្លាំងពេកវាទៅជាស្ពឹកអត់ដឹងឯងអញ្ចឹងកុំភ័យទៅអើយបើចិត្តងប់ឈឺម៉េះម៉េះថាបើនៅតែឈឺមិនតន់ងប់ទេមែនទេអស់តែនៅឈឺខ្លាំងមិនតន់ស្លាប់ទេណាទល់តែលែងដឹងឈឺអាហ្នឹងទៅហើយយល់ទេណាដូច្នេះមិនមែននៅលើអំណាចយើងទេគឺនៅលើអំណាចបុណ្យកុសលអញ្ចឹងហើយបានព្រះអង្គមានទានសិលភាវនាអញ្ចឹងទានផងសិលផងហើយភាវនានេះមិនសំដៅតែទៅលើអង្គុយតែម្យ៉ាងទេអង្គុយអីក៏អង្គុយទៅប៉ុន្តែពាក្យថាភាវនាគឺចម្រើនចម្រើនសេចក្តីល្អធ្វើឲ្យនឹកសេចក្តីល្អអ្នកណាធ្វើល្អយើងអនុមោទនាកាត់បន្ថយគំនុំកាត់បន្ថយការមិនពេញចិត្តរឿងទាស់ចិត្តជាមួយអ្នកណាណាកុំឲ្យមកធ្វើបាបចិត្តយើងពោះចិត្តយើងវាលំបាកណាស់ហើយញាតិញោមសប្តាហ៍ថ្ងៃគិតរឿងកូនរឿងប្តីរឿងជីវភាពរឿងស្អីស្អីវាពិបាកណាស់ហើយទៅអាឡ័យទៅខ្វល់រឿងអ្នកនេះល្អរឿងនោះនេះមិនសូវល្អទៀតអូអាហ្នឹងសិតអញ្ញាអញ្ញាចិត្តងប់អាហ្នឹងហ្នឹងធ្វើឲ្យសុបាយសុបាយទៅឃើញមនុស្សគ្រប់គ្នាឲ្យឃើញជាដូចជាកូនយើងឲ្យដូចជាម៉ែយើងឲ្យដូចជាញាតិយើងអញ្ចឹងយើងអត់មានទាស់ជាមួយនឹងណាណាទេដល់ពេលញាតិញោមចិត្តស្លាប់ឈឺមែនទែនទៅវាមិនតោះចិត្តទេទីហោតខឹងណាណាកំពុងគេឲ្យធូរឲ្យខូចក៏លេខទៅឃើញមុខណាម្នាក់ដែលយើងស្អប់ខឹងនៅហ្នឹងងប់ទៅមានបាននឹកបន់ណាបើយើងធ្វើឲ្យស្រឡះជាមួយមនុស្សទូទៅទៅណោះហ្នឹងអាអើយសុបាយឃើញមនុស្សណាក៏នៅហ្នឹងចង់បានសេចក្តីសុខចឹងដោះចិត្តចិត្តស្រឡះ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 អញ្ចឹងតែកាលណាវាស្រឡះវាមាន space វាអាចដាក់បន់បានណាហើយតែបើកាលណាជាចង្អៀតចង្អល់ចង្អៀតចង្អល់ចឹងប្រែខ្មែរយើងប្រើពាក្យហ្នឹងវាល្អដែរថាតែចិត្តតោះមានតែចិត្តហ្នឹងវាជាៀតអញ្ចឹងបើវាជាៀតបន់ចូលទៅមិនបានវាទោះតែចិត្តហ្នឹងទូលាយមានតែឥឡូវហ្នឹងព្រឹកឡើងអធិដ្ឋានអញ្ចឹងបាននិយាយពីសរីរ៣ប្រការ
ណាថ្ងៃមុននិយាយហើយសរី3ប្រការសរីពេលព្រឹកនៅត្រង់មាត់សរីពេលថ្ងៃត្រង់នៅក្នុងទ្រូងសរីពេលល្ងាចនៅជើងអញ្ចឹងណាប៉ុន្តែពិតវាមិនមែនដោយសារលុបមុខការសរីសួស្តីមិនមែនដោយសារលាបទ្រូងការសរីសួស្តីលាងជើងណាសរីត្រង់មាត់គឺឲ្យសម្អាតវិច័យកម្មមិននិយាយកុហកមិនញុះញង់មិនចាក់ដោតមិននិយាយអាក្រក់មិននិយាយពាក្យរយរាយឥតប្រយោជន៍យ៉ាងនឹងសេរីសួស្តីក៏តាមមាត់លុបមាត់លៀងមាត់ដុសខលហ្គេតមិនក៏ដោយជេរគេក៏វាយបាក់ថ្មិញឡើងមែនមែនហ្នឹងហ่าអូហើយលៀបទ្រូងណាថ្ងៃត្រង់ឲ្យយកទឹកលៀបទ្រូងហ្នឹងឲ្យវាត្រជាក់បើវាប្រច័ណ្ឌកើតឡើងហើយចាំមកត្រជាក់តើមុជទឹកកកទៀតអត់ត្រជាក់ផងមែនទេមែនទេមែនទេនឹងក្តៅចឹងមិនឲ្យសម្អាតមโนកម្ម3គឺមិនព្យាបាទមិនគុំគួនមិនចង់បានរបស់គេហើយមានសមាធិថេនឹងអានឹងផ្លូវចិត្តត្រូវលាងជើងឲ្យស្អាតមិនទៅលួចគេលួចទៅឲ្យតែរត់មកវិញលាងជើងស្អាតល្អហើយមិនមែនទេណាគឺលាងជើងគឺថាជើងនឹងត្រូវដើរដឹងកាលដឹងពេលវេលាប្រយ័ត្នចន់ដានចោលគុំទៅសម្លាប់គុំទៅលួចប្រពន្ធគេអីចឹងទៅហើយទៅលួចប្រពន្ធគេចាំតែរត់មកដេកឲ្យបានសុខចុះលាងពុំកបិតមកដល់ផ្ទះឥឡូវហ្នឹងណោះហ្នឹងហើយគឺឲ្យសម្អាតកាយកម្មអាលួចអាលាងជើងហ្នឹងណាហ្នឹងហើយអញ្ចឹងសេរីសួស្តីពិតប្រកបហ្នឹងវានៅលើអំពើកម្មអញ្ចឹងបានព្រះអង្គសម្ដែងថាបញ្ញញ្ញេបរិសាលកាយរាកាយរាធេនងបណ្ណាបណ្ណងតាមហិច្ឆានទាំងកាយរាថាសុខោបញ្ញាសអុជយោបើបរោះក៏បីធ្វើនៅប៉ុនត្រូវធ្វើប៉ុនឲ្យរឿយរឿយណាពេលរឿយរឿយធ្វើហើយធ្វើទៀតហើយមិនមែនតែប៉ុណ្ណឹងទេត្រូវពេញចិត្តធ្វើសេចក្តីពេញចិត្តក្នុងប៉ុននឹងទៀតទោះបីជាខានខ្លះអីខ្លះប៉ុន្តែធ្វើនៅសេចក្តីពេញចិត្តហ្នឹងហើយពេញចិត្តក្នុងប៉ុននឹងពេញចិត្តក្នុងសេចក្តីល្អពេញចិត្តអាហ្នឹងទៅជាកម្មបន្ថែមរហូតណាណាពីព្រោះប៉ុននាំមកនៅសេចក្តីសុខបាបក៏ដោយបើកាលណាយើងធ្វើតែម្ដងមែនប៉ុនវានឹកក្តៅក្រហាយរឿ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 យមើលដូចនាងមលិកាឃើញទេធ្វើខុសជាមួយស្វាមីតែម្ដងគាត់បន់ច្រើនប៉ុន្តែវានឹកម្ដងណាតូចចិត្តខ្លួនឯងនឹកម្ដងណាតូចចិត្តខ្លួនឯងអាតូចចិត្តម្ដងជាងទៀតចិត្តម្ដងបាបទៀតបាបបន្ថែមទៀតបន្ថែមទៀតអានឹងដូចថ្លៃកាវាយ៉ាងឡើងហូតបន់ចឹងដែរធ្វើតែម្ដងនឹកឡើងជ្រះថ្លានឹកឡើងជ្រះថ្លាបន់នឹងចម្រើនរហូតយល់ទេហ្នឹងមានតែសន្សំចឹងឲ្យវាធ្នឹកសេចក្ដីល្អហើយមិនបាច់ព្រួយទេមិនបាច់គិតទេថាចុះខ្ញុំចិត្តងប់ទៅណាមើលតរាល់ថ្ងៃហ្នឹងទៅតើសពថ្ងៃហ្នឹងចិត្តល្អច្រើនជាងឬក៏ចិត្តអាក្រក់ច្រើនជាងហ្នឹងហើយហើយបើចិត្តល្អច្រើនជាងសង្ឃឹមតើសង្ឃឹមថានិមិត្តហ្នឹងល្អហើយបើព្រឹកឡើងមួម៉ៅក្តៅក៏ហើយចិត្តងប់ហ្នឹងក្តៅហើយនៅទេវាទៅពីអារាល់ថ្ងៃហ្នឹងទៅដូចថាមួយមួយទេតែថាធ្វើបន់ហើយចិត្តស្លាប់ទៅមានគេឲ្យធូរទៅទៅកើតឋានសួគ៌មួយមួយទេពិសេសលក្ខណៈពិសេសទេប៉ុន្តែទូទៅភ័យច្រើនត្រូវសង្កេតពិនិត្យបច្ចុប្បន្នហ្នឹងឲ្យទៅជាទម្លាប់រៀនចេះឲ្យអភ័យពិសេសញាតិញោមរៀនឆាប់ចេះឲ្យអភ័យខឹងក៏ដោយប៉ុន្តែគួរឆាប់ឲ្យអភ័យដើម្បីឲ្យបាត់ចិត្តខឹងទៅវិញយើងរើសសេចក្តីល្អរបស់អ្នកដទៃមកគិតវិញហ្នឹងកុំឲ្យឃើញតែកន្លែងខុសតែយើងយល់តែកន្លែងខុសតាមពិតគេមិនខាតទេខាតយើងពួកយើងវាចិត្តអត់ល្អតែញាតិញោមឃើញគេខុសមើលខ្លួនឯងចិត្តនឹងអត់សុបាយមែនទេនឹងទីបំផុតមិនមែនអ្នកនោះខាតទេគឺយើងអ្នកប្រកាន់នេះឯងដែលជាអ្នកខាតជាងគេមែនណាតែជឿញាតិញោមមើលពីខកមកអង្គ
ទៅជួបមីមីមកតាមចាញ់យកអាចគោមកដាក់យកស្អីមកដាក់ដល់ដឹងថាដល់ដឹងថានឹងជាមីលោកអត់គិតអត់គិតពីមីធ្វើបាបលោកពី3ថ្ងៃហ្នឹងលោកអត់គិតសួរមីថាលោកមីឯងឮថាធ្លាប់ជួបព្រះសម្មាសម្ពុទ្ធធ្លាប់ចាញ់ព្រះអង្គអីស្គាល់ព្រះអង្គច្បាស់ស្គាល់ច្បាស់ហីបើមីឯងមានរិទ្ធចឹងពឹងតិចបានណានឹងពឹងមិនសុំឲ្យជួយនិមិត្តជាប្រពុតឲ្យអាត្មាឃើញតិចមកបានទេថេមបានហ្នឹងអាដល់និមិត្តមកចេញជារូបព្រះអង្គមានពលឺឆោប៉ុនរៀងស្អីវិខនឹងជ្រះថ្លាបងអោនទៅរកព្រះអង្គថាមីមានចិត្តបាបស្អាតប៉ុណ្ណឹងជួបព្រះអង្គមែនទែនស្អាតប៉ុណ្ណាជ្រះថ្លាជ្រះថ្លាបានបន្តឋានល្អវិបស្សនាធ្លាប់ស្ដាប់មកកើតឡើងសម្រាប់ព្រះរហន្តបាទអញ្ចឹងអត់ទៅមួយមីទេអរគុណមីទៀតហើយយើងគាត់តែមនុស្សខ្លះមានតន់ដូចមីណាណោះរឿងអីនៅតែខឹងណាមែនទេមែនទេបើនៅខឹងអញ្ចឹងណារៀនអាហ្នឹងរៀនកណ្ដាលកលឹះណាកលឹះញាតិញោមរៀនពិសោធន៍មើលមែនថាអាត្មាអ្នកទេសហ្នឹងអាត្មាអត់ខឹងអាត្មាធ្លាប់ខឹងពេលខឹងអាត្មាសុខភាពក៏អត់ល្អដែរអញ្ចឹងអាត្មាមិនអាចចេះខឹងគេយូរទេពេលដែលអាត្មាខឹងនេះវិញដូចចេញអីមកចាក់តាមមុខឈិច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 អត់ទេហើយអត់សប្បាយចិត្តឈឺអូអត់សុខទេអានេះមិនមែនទៅការទុកគេណាការទុកយើងនេះហ្នឹងអាអាត្មានិយាយដើមខ្លួនឯងតិចចុះហ្នឹងអាការដែលអាត្មាទៅបតែបង្រៀនធัวដបងបំផុតនឹងឆ្នាំ2001នឹងបរៀនធัวដបងបំផុតបរៀនពីការអប់រំផ្លូវចិត្តអីអីអីដល់មានរឿងអីកូនសិស្សដែលអាត្មាបរៀនហ្នឹងមកស្ដីឲ្យអាត្មាហ្នឹងហើយគាត់ដើរគាត់ពីជើងមកលោកសួរញោមតើណាហេះទៅស្ដីឲ្យលោកគ្រូតិចដោយតាំងចិត្តតាំងចិត្តថាយើងលឺអីក៏លឺទៅអីបរៀនខ្លួនឯងណាពេលស្ដីឲ្យអាត្មានៅស្ងៀមទទួលបានទាំងអស់ប៉ុន្តែដល់យកមកត្រេះរិះពេលយកដល់ត្រេះពេលយកវាឯងបរៀនធัวគេ6 7ខែគេចេះត្រឹមតែស្ដីឲ្យលោកគ្រូនឹកទៅតូចចិត្តនឹកទៅតូចចិត្តដេកអត់លក់ហ្នឹងដល់ដេកអត់លក់វាកើតទុកយើងហ្នឹងណាកើតទុកណាដល់កើតទុកកើតទុកកើតទុកមានអីដល់រោពេទ្យតែសឹងអត់លក់ពីយកប៉ុន្តែចេះតែសួរខ្លួនឯងចេះចេះក្រែងបរៀនឲ្យគេកុំខឹងហេយកបរៀនឲ្យគេសុខហេមិនក៏ខ្លួនឯងកើតទុកថាអញ្ចឹងហើយក៏នៅតែអត់បាត់ដែរដល់ថ្មទៀងកពីមកមើលមកមើលមើលចំគេថាមួយចំគេថាមួយព្រះអង្គសម្ដែងថាដែលបញ្ចកតិយុព្រាមសួរសួរព្រះអង្គថាហេតុអីបានជាព្រះអង្គហៅសាវករបស់ព្រះអង្គថាភិក្ខុបានព្រះអង្គសម្ដែងគេថាមួយថាសព្វសោនាមរូបស្មឹងយសណដ្ឋមមេយិតังអសតាចនសោយតិសវេភិក្ខុទេវចតិមនាលភិក្ខុអ្នកណាដែលមិនជាប់ចម្ពាក់ក្នុងនាមរូបឬថាសេចក្តីជាប់ចម្ពាក់ក្នុងនាមរូបមិនមានដល់បុគ្គលណាម្យ៉ាងទៀតបុគ្គលណាមិនសោកស្ដាយព្រោះហេតុថារបស់អញវិនិច្ឆ័យឲ្យរបស់អញសាបសូន្យហើយតថាគតហៅបុគ្គលនោះថាជាភិក្ខុហើយស្ដាប់ធម៌ខ្លួនឯងធ្លាប់ទេសធម៌នឹងទៀតឆ្លប់បយលញាតញោមធួននឹងទៀតបយលស្ដាប់ស្ដាប់ខ្សែខ្លួនឯងទេឥឡូវយើងគិតមើលសំបីតែកំថាឡៃរបស់ខាងក្រៅទីបំផុតសំបីតែជើងយើងក៏យើងហាមមិនអោយចាស់មិនបានដៃយើងជើងយើងថ្មិញយើងយើងអោយវាស្ដាប់បង្កប់យើងមិនបានរឿងអីយើងទៅចង់ហួងហែងអ្នកដល់ទេទីបំផុតជីវិតនេះក៏មិនអាចនៅបានទីបំផុតស្អីស្អីក៏ត្រូវវិនិច្ឆ័យទាំងអស់ស្អីក៏មិនស្ដាប់បង្កប់ទាំងអស់តែយើងទៅចង់បានអីពីអ្នកដតី
មកដល់ចំណុចនេះញាតិញោមធោះខ្លួនឯងធ្លាប់ទេមែនប៉ុន្តែដល់តែយកពិចារណាមែនទេទើបធោះនឹងចូលមិនមែនបាននេះថាយើងកំពុងនិយាយធោះនឹងនៅក្នុងខ្លួនយើងឯងជួនកាលអញ្ចឹងមិនមែនថាឲ្យតែឃើញអ្នកទេសនាធោះអូលោកនឹងបែបអាធោះនឹងយល់ខ្លួនឯងមានន័យថាជ្រាបខ្លួនឯងមែនទេជួនកាលធោះនឹងវាសម្រាប់នឹកយកមកទេសប្រាប់គេប៉ុន្តែដល់រឿងខ្លួនឯងគេគក់លក់ឆ្នាំស្រែងហ្នឹងហើយណាស់ដល់តែពេលហ្នឹងបានធោះនឹងចូលមកខ្លួនឯងវិញដល់អង្គុយពិចារណាពេលណាដែលឈប់ខ្វល់ទាំងអស់ណាឃើញថាសុំបីតែខ្លួនឯងបោហាមប្រាមខ្លួនឯងមិនឲ្យចាស់មិនឲ្យឈឺមិនឲ្យស្លាប់មិនបានរឿងអីដែលយើងចង់ទៅហាមអ្នកដល់អ្នកដតីកណ្ដាប៉ុណ្ណេះទម្លាក់សាំងទៅវិញលក់ភ្លឹងពេតទៅវិញទៅពេតជាបដ ாய் អញ្ចឹងមិនស្មែបើខឹងឯងស្មែអត់ចេះខឹងយូអីពិបាកតាតាខឹងពិបាកណាស់អាត្មាមិនចេះនេះទេគឺថាត្រូវព្យាបាលវាជាតែវាមិនជាត្រូវឈឺហើយអញ្ចឹងហើយមុំមានប្រពន្ធហើយប្រពន្ធធ្វើឲ្យខឹងទៀតមិនដឹងម៉េចទេអាត្មានោះនឹងនឹងអញ្ចឹងមានអីទៀតទេខ្ញុំកណាសុំទូលសួរលោកម្ចាស់អំពីអនុស័យនៅក្នុងសន្តានចិត្តនិងអនុស័យនៅក្នុងអារម្មណ៍ខ្ញុំកណាមិនយល់ចំពោះអនុស័យនៅក្នុងអារម្មណ៍តើវាយ៉ាងណាសូមលោកម្ចាស់ជួយពន្យល់បាទអនុស័យនៅក្នុងអារម្មណ៍ក្រានអញ្ចេះទេក្រានថាអារម្មណ៍ខ្លះវាមិនជាអារម្មណ៍របស់កិលេសដូចជាលោកតរៈណាលោកតរៈដូចជាមគ្គ4ផល4និព្វានអារម្មណ៍ហ្នឹងមិនជាទីដេកត្រាំឬថាមិនជាទីញ៉ាំងអនុស័យឲ្យកើតឡើងទេវាទាល់តែជាកាមារម្មណ៍កាមារម្មណ៍ដោយរូប28ចិត្តក្រៅពីលោកតរៈឬក៏បើនិយាយពីភពភូមិឋានទាំង31ហ្នឹងសុទ្ធតែជាអារម្មណ៍ដែលជាបច្ច័យឲ្យមានអនុស័យប៉ុន្តែសម្រាប់លោកុត្តរៈធัวជាអារម្មណ៍ដែរតែអនុស័យมันអាចកើតព្រោះលោកុត្តរៈអារម្មណ៍បានទេអញ្ចឹងណានឹងដែលលោកចែកនឹងចែកអញ្ចឹងមានអីទៀតណាសូមទូលសួរនៅសំណួរមួយទៀតតើសតបដ្ឋាននិងវិបស្សនាតើខុសគ្នាយ៉ាងណាណាសតបដ្ឋានខុសគ្នាអញ្ចឹងសតបដ្ឋានអង្គធោគឺសតិវិបស្សនាអង្គធោគឺបញ្ញាអញ្ចឹងណាខុសគ្នាណាខុសគ្នាអញ្ចឹងប៉ុន្តែធោទាំងពីរហ្នឹងកាលណាកើតគឺមិនអាចបែកគ្នាទេវិបស្សនាគឺការឃើញបច្ចៈលក្ខណៈច្បាស់នៃរូបធោនាមធោតាមសេចក្តីពិតថារូបគឺមានត្រឹមតែរូបមែនជានាមមែនពិតឃើញច្បាស់ឃើញច្បាស់ថាវាជាស្អីពិតបើសតិរលឹកតាន់ពេលវាកើតណាថានេះស្អីនេះស្អីនេះស្អីប៉ុន្តែកំណត់ដឹងឲ្យច្បាស់អានេះៀបដូចមនុស្សឈរ2នាក់អញ្ចឹងណាមនុស្សឈរ2នាក់ម្នាក់អ្នករាប់1 2 3 4 5អាហ្នឹងដូចសតិដល់តែម្នាក់ទៀតណាអូម្នាក់នេះឈ្មោះនេះឈ្មោះនេះអាហ្នឹងដូចបញ្ញាវិបស្សនាអញ្ចឹងយល់ទេហ្នឹងសតិជួនកាលអត់មានបញ្ញាដែរក្នុងគណៈខ្លះហ្នឹងពីព្រោះសតិវាអាចកើតនៅក្នុងមហាកុសលញាណវប្រយុទ្ធបានដែរវាផ្លាស់ប្ដូរគ្នាហ្នឹងហើយមិនគេហៅថាមិនអេកនតមិនថាដាច់ខាតនៅជាមួយគ្នារហូតអត់ទេប៉ុន្តែក្នុងខណៈ
ដែលអាចសម្រេចធម៌បើមានតែសតិអត់មានបញ្ញាទៅមិនរួចទេអញ្ចឹងណាហ្នឹងហើយខ្ញុំកណាសុំសួរសំណួរមួយដល់លោកម្ចាស់ថាមានមិត្តភក្តិខ្ញុំកណាគេថាគេចង់ស្គាល់ពុទ្ធសាសនាដែរហើយគេប៉ុន្តែគេឲ្យខ្ញុំកណានឹងរក evidence ប្រាប់គេថាតើពេលដូចថាពេលស្លាប់ទៅគឺកម្មតតែងឲ្យយើងទៅមានកំណើតមួយទៀតគេថាតើកើតមែនពិតឬអត់ដល់ខ្ញុំកណាតល់ច្រងបងនឹងឆ្លើយថាម៉េចគេថាឲ្យខ្ញុំរក evidence មកយើងនឹងជឿពួកយើងស្រឡាញ់យើងធ្លាប់អានទៅគឺថាគេសប្បាយចិត្តនឹងពុទ្ធសាសនាប៉ុន្តែដល់ខ្ញុំកណាអត់មាន evidence ប្រាប់គេពួកអត់ដឹងថាទៅទីណាហ្នឹងហើយឥឡូវនេះអាត្មាគិតថាមិនតន់ដោះស្រាយពីព្រោះអាត្មាកំពុងរៀបរៀងសភៅនឹងសេចក្តីចប់ហើយថាដាក់ចំណងជើងថាតើជាតិក្រោយមានឬទេអញ្ចឹងមកសភៅនឹងអាត្មាដោះស្រាយរឿងនឹងទាំងអស់ចឹងណាចាំទៅភៅនឹងមកចាំមើលណាថាសភៅនឹងមាននៅក្នុងសភៅមួយដែលចេញក្រោយនឹងដាក់ថាតើជាតិក្រោយមានឬទេសេអីបងសេឥឡូវបើនិយាយយូរអានឹងវាត្រូវឧបទាហោះច្រើនឧបមាច្រើនចឹងណាហ្នឹងប៉ិនមានឬមិនមានបើយើងយកទៅនិយាយប្រាប់គេតែម្ដងឲ្យដឹងថាមានឬមិនមានអាត្មាក៏ពិបាកនិយាយដែរសំខាន់វាទាល់តែពុទ្ធសាសនាណាឲ្យវាជ្រាបខ្លះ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 ទៅឧទាហរណ៍ដូចអឺអាត្មាលើកឧទាហរណ៍នៅក្នុងប្រសូតមួយអង្គតរនិកាយព្រះអង្គសំដែងជាមួយនឹងអឺសិហសេនាបតីសិហសេនាបតីចូលទៅសួរព្រះអង្គថាបើពិតព្រះអង្គនៅចម្រើនតើព្រះអង្គអាចបញ្ញត្តិនៅអានិសង្ឃទានបច្ចុប្បន្នឲ្យខ្ញុំព្រះអង្គបានឃើញបានអីពីព្រោះខ្លះគេចង់ដឹងអាបច្ចុប្បន្នធ្វើបានអីណាខ្លះទៀតគេមិនចង់ដឹងអាជាតិក្រោយទេចង់តែទៅបន់នឹងបានតណាបានព្រះអង្គថាបានទី1អ្នកឲ្យទានតែងតែមានឈ្មោះល្អទី2អ្នកឲ្យទានសប្បុរសតែងតែរាប់រោទី3តែងតែមានសេចក្តីក្លាហានក្នុងកណ្ដាលចំណោមជំនុំនឹងហើយជាទីជួលតរោនៃមនុស្សទាំងឡាយចំណែកទី5ចិត្តស្លាប់មិនវង្វេងស្មារតីហើយតែងទៅកាន់សុគតិភពអាហ្នឹងពាក់ព័ន្ធជាតិក្រោយណាប៉ុន្តែសិហសនាបតីគាត់ថាម៉េចបើពិតព្រះអង្គដែលចម្រើន4ចំណុចខាងដើមបើទោះជាព្រះអង្គមិនសម្ដែងក៏ខ្ញុំព្រះអង្គអាចពិចារណាបានប៉ុន្តែចំណែកចុងក្រោយខ្ញុំព្រះអង្គអត់ដឹងព្រះអង្គប៉ុន្តែខ្ញុំព្រះអង្គនៅតែជឿព្រះអង្គថាមកពីអីថាមកពីគេពិសោធជាមួយនឹងអ្វីដែលព្រះអង្គសម្ដែងមកមុនវាដូចដល់ដូចអញ្ចឹងនៅសល់ចំណុចមួយដែលមិនដូចគេមានទំនុកចិត្តឯងពីព្រោះធ្លាប់ដឹងថាព្រះអង្គនិយាយពិតគាត់ដឹងខ្លួនគាត់កាលណាគាត់ឲ្យទានគាត់មានសេចក្តីក្លាហានឈ្មោះគាត់ល្អគេសរសើរទៅចំណោមចំណុំណាគាត់មានសេចក្តីក្លាហានហើយចំណុចចុងក្រោយអ្នកដែលមានឥន្ទ្រីយ៍ចាស់ខ្លាណាត្រូវមានធម៌5មានធម៌5ដែលពិសេសឥន្ទ្រីយ៍ចាស់ខ្លាណាមានសទ្ធិឥន្ទ្រីយ៍មានសទ្ធានឹងជឿសុខមមប៉ុន្តែសទ្ធានឹងគូបញ្ញាខាងចុងនេះបញ្ញិន្ទ្រីយ៍សទ្ធាបញ្ញាថ្លឹងគ្នាពូសទ្ធាហើយបញ្ញាព្រះអង្គប្រៀបដូចជាជើងពីរចឹងដើរទោះបីកម្លាំងមិនសូវខ្លាំង
បើនៅជើងពីរដើរបានឆ្ងាយជើងខ្លាំងប៉ុន្តែបើជើងតែម្ខាងលោតតន្តិចទៅហត់ហើយដូចអ្នកខ្លះសធាសធាជ្រះខ្លះជ្រះខ្លះហើយណាដល់ប៉ះរឿងអីខូចចិត្តអញឈប់ទៅវត្តនឹងហើយអញឈប់ធ្វើបុណ្យហើយអញ្ចឹងណាឃើញនេះមកពីអត់មានបញ្ញានឹងទុកស្រឡាញ់អង្គណាស្រឡាញ់ធម្មកថាណាខ្លាំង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 លោកនឹងប្រឡូចកូចទៅណាណាអញឈប់ហើយឈប់ហើយទៀតណាអានឹងមកពីអីប្រើតែសធាมันមានបញ្ញាចេះគិតថាធម្មតាបុត្តជនវាមានត្រូវខ្លះខុសខ្លះថាឃើញអញ្ចឹងអ្នកដើរតាមជួនកាលគោរពពេកទៅសឹងតែថាវាមិនគួរទេវាដល់ថ្នាក់ហ្នឹងពីព្រោះមិនមែនព្រះអរហន្តទេព្រះសម្មាសម្ពុទ្ធមិនអោយអ្នកណាមកជឿព្រះអង្គដោយងងឹតងងុលទេអញ្ចឹងបានអ្នកស្ដាប់ធម៌ព្រះអង្គហើយគេតែងពលឺពាក្យថាម៉េចភ្លឺច្បាស់ណាស់ព្រះអង្គភ្លឺច្បាស់ណាស់ពរនីដូចជាគេផ្ងាររបស់ដែលផ្កាប់ឲ្យភ្លឺឡើងឲ្យផ្ងារឡើងឬដូចជាគេត្រួតប្រទីបក្នុងទីងងឹតឲ្យវាភ្លឺដើម្បីមនុស្សមានភ្នែកអាចមើលឃើញឬថាដូចជាមនុស្សប្រាប់ផ្លូវដល់មនុស្សវងវែងអញ្ចឹងទេព្រះអង្គចង់បានបរិស័ទនឹងចង់បានណាជឿជាមួយនឹងការយល់ឧទាហរណ៍ថាគេក្រាបយ៉ែគេប្រាប់ថាក្នុងនឹងមានមាសម្ដុំជឿហ៎កាលណាយើងជឿចប់រឿងស្អីក៏ដោយកាលណាយើងជឿយើងត្រូវបញ្ចប់ចំណេះដឹងរបស់យើងហើយតែបើយើងមិនព្រមតន់ជឿយើងត្រូវស្រាវជ្រាវមើលយកអីឆ្លោះមើលបើកមើលឲ្យវាឃើញសិនមាសមែនអត់ណាហើយចាំជឿសទ្ធាដែលប្រពុតឲ្យយើងមានរបៀបអញ្ចឹងអញ្ចឹងបានព្រះអង្គសម្ដែងសទ្ធាខាងដើមបញ្ញាខាងចុងឧទាហរណ៍ថាបុណ្យតែនាំមកនៅសេចក្តីសុខក្រាន់លើពាក្យប៉ុណ្ណឹងធ្វើបុណ្យដល់ឲ្យជិះឡានក្លាប់ទៅអត់បុណ្យជួយសោះអត់យល់ពីអត្តន័យថាបុណ្យនាំមកនៅសេចក្តីសុខអញ្ចឹងយើងយល់ពីពាក្យបុណ្យថាសន្តានាងបណតិសោទេតិតិបញ្ញានៅពេលណាដែលយើងជំរះចិត្តឲ្យស្អាតនឹងហើយនាំឲ្យបានសេចក្តីសុខមិនបាច់តន់ងប់ទេរូបខឹងគេទុកអត់ខឹងគេខ្លាំងទុកអត់នៅពេលដែលជំរះចិត្តខឹងនឹងចេញទៅផ្សាយមេត្តាទៅវិញខ្លួនយើងសុខអត់ដល់យើងពិសោធន៍ឃើញអញ្ចឹងព្រះអង្គឲ្យយើងពិសោធន៍មើលអញ្ចឹងឲ្យឃើញអញ្ចឹងអានឹងទៅពុតបរិស័ទចាស់ទុំពុទ្ធបរិស័ទមិនដូចកូនក្មេងទេបរិស័ទមាន2ចំណុចមួយបរិស័ទក្មេងហៅថាមន្តៈបរិស័ទបរិស័ទដែលមានបញ្ញាទន់ខ្សោយព្រះអង្គត្រូវលួងលោមកធ្វើនេះបានរូបស្អាតធ្វើនេះបានទ្រព្យសម្បត្តិអញ្ចឹងទៅអានេះដូចលួងកូនងាហ្នឹងកូនឯងទៅតែចាំម៉ែឲ្យក្របកអញ្ចឹងណាហើយកុំធ្វើបាបនេះណាប្រយ័ត្នម៉ែវៃអាហ្នឹងគំរាមដូចព្រះអង្គប្រាប់ណាធ្វើបាបអញ្ចឹងវាធ្លាក់នរកអញ្ចឹងចុះប៉ុន្តែដល់តែបរិស័ទអ្នកយល់ដឹងពិតប្រាកដដោយក្មេងធំឡើងចឹងធំឡើងអត់លេងដីទៀតទេអត់ទៅជន់ល្មក់ខ្លួនឯងលេងទៀតទេយល់ដឹងដោយខ្លួនឯងថារបស់ហ្នឹងក៏ក្រិចមែនរបស់ហ្នឹងអាក្រក់មែនបរិស័ទដែលចម្រើនឡើងព្រះអង្គឡើងគម្រាមឡើងគម្រាមថាណែប្រយ័ត្នធ្លាក់នរកប្រយ័ត្នស្អីស្អីគឺថាឲ្យឃើញទោសទាំងអស់ហ្នឹងជាអំពើសៅមងជាអំពើអាក្រក់ដែលគេស្អប់ខ្ពើមចឹងទៅឲ្យនឹងคลายទៅជាមនុស្សយល់ដឹងដោយខ្លួនឯងចឹងការសាបគប់សប្បុរសយើងឲ្យឈ្មោះថាជាសប្បុរសញាតិញោមមកពីពាក្យដើមថាសន្តោបរិសោណាពាក្យសប្បុរសដែលយើងហៅណាសន្តោបរិសោសន្តោនឹងប្រែថាស្ងប់បរិសោនឹងបរោះប៉ុនបរោះនឹងនិយាយទាំងពីរទាំងស្ត្រីទាំងបរោះអ្នកណាដែលមានចិត្តស្ងប់នឹងឯងហៅថាសប្បុរសចេះប៉ុណ្ណាក៏ដោយនិយាយប៉ុណ្ណាក៏ដោយ
មានបរិស័ទស្ដាប់ប៉ុណ្ណាក៏ដោយប៉ុន្តែចិត្តមិនល្អចិត្តនឹងច្នែនចិត្តនឹងលោភលន់ចិត្តនឹងមិនចង់ឲ្យអ្នកណាប្រហែលខ្លួនឯងសប្បុរសទេមែនទេមែនសប្បុរសទេអញ្ចឹងសប្បុរសមិនសប្បុរសមានតែខ្លួនឯងទេដែលដឹងអ្នកត្រួតត្រងធัวនៅក្នុងគាថាមួយមកត្រូវទៅបរិញ្ញនៅស្ទងអានឹងគាថាមួយដែលព្រះអង្គសម្ដែងថាអ្នកត្រួតត្រងធัวមិនសម្ដៅទៅលើអ្នកចេះថាច្រើនអ្នកសិក្សាច្រើនចេះច្រើនមិនតែប៉ុណ្្នឹងឯងមិនថាមិនមានប្រយោជន៍ព្រះអង្គថាមិនត្រឹមតែប៉ុណ្្នឹងឡើយមិនត្រឹមតែចេះថាមិនត្រឹមតែគ្រាន់តែជាអ្នកបង្រៀនពាក្យថាមិនត្រឹមតែមិនមិនសរសើរថាមិនល្អទេណាប៉ុន្តែវានៅខ្វះអីមួយអញ្ចឹងបាននិទានរបស់ភិក្ខុហ្មងឈ្មោះអេកុទានដ្ឋេអេកុទានដ្ឋេអេកុទានដ្ឋេហ្នឹងលោកនៅក្នុងអារាមស្ងាត់នៅព្រៃលោកតែងតែមានថ្ងៃកំណត់សម្ដែងធម៌នៅពេលដែលលោកមុនសម្ដែងធម៌លោកប្រកាសចំពោះពពួកសត្វទាំងឡាយដែលនៅចិត្តលោកនោះឲ្យស្ដាប់ធម៌នៅពេលដែលលោកសម្ដែងមកគៀថាជាប់ទៅទេវតាតែងតែឲ្យពួកសពសាធុការឬកងរំពងពេញតែព្រៃយ៉ាងទៅពួករុក្ខទេវតាហ្នឹងថ្ងៃមួយមានប្រធេរៈ2អង្គជាអ្នកសិក្សាបត្រៃវិដកមានឈ្មោះល្បីទៅពីក្រុងទៅមានកូនសិស្ស1អង្គ500ទៅតាមលោកសង្ឃចឹងក្រន្តែអេកូទានតិឃើញចឹងត្រេកអោអូខ្ញុំកណាបានស្ដាប់ធัวហើយថ្ងៃនេះលោកម្ចាស់មុនមកសត្តយិអ្នកត្រួតត្រងបត្រៃវិដកចឹងក៏មុនលោកសម្ដែងធัวប្រធេរៈ1អង្គជាអ្នកប្រកាសទេវតាម្អងទៀតជាអ្នកសម្ដែងធัวចប់ពធัวទេច្រើនយ៉ាងណាក៏ទេវតាអត់ឲ្យសពសាទៅការដែរហើយសួរទៅអេកូទានតិថាអីអវសោឯងថារាល់ថ្ងៃឲ្យតែសម្ដែងធัวចប់ទេវតាឲ្យសពសាទៅការមិនក៏ស្ងាត់ឈឹងចឹងនិយាយមិនហ្នឹងមិនចឹងទេខ្ញុំកណាមិនដឹងដែរព្រោះសពដងឮតែអញ្ចឹងហើយបានលោកពីរអង្គថាមើលអាវសៅឯងសម្ដែងធម៌ម្ដងមកចុះលោកអត់សម្ដែងអីច្រើនទេមិនរហូតដល់មួយម៉ោងកន្លះដូចថ្មអញ្ចឹងឯងលោកប្រកាសទេវតាឲ្យសម្ដែងតែ3បន្ទាត់ទេក្នុងហ្នឹងនិយាយថាបុគ្គលឯណាជាអ្នកមិនប្រមាទជាអ្នកមានស្មារតីជាអ្នកមានចិត្តតាំងមាំសេចក្តីសោកតែងតែមិនបៀតបៀនបុគ្គលនោះឡើយសេចក្តីសោកមិនតែងតែមិនបៀតបៀនដល់អ្នកណាជាអ្នកមានចិត្តតាំងមាំជាអ្នកមានសមាធិជាអ្នកមិនមានសេចក្តីប្រមាទណាគឺថាបុគ្គលនោះមិនមានសេចក្តីសោកចប់ប៉ុណ្ណឹងទេវតាឲ្យសពសាទុការឈុលទៀតសះសះរបស់ភិក្ខុ2អង្គឲ្យទោសមកយះទេវតានេះឲ្យពួរដោយមុខរើសមុខយល់មុខពុកលួយគ្នាឯងមិនឲ្យសពសាទុការណាបានភិក្ខុទាំងឡាយហ្នឹងមកវត្តវិញមកមកទូលព្រះអង្គថាខ្ញុំព្រះអង្គខំសម្ដែងធោះសឹងអីអត់មានទេវតាណាមួយទេះដៃឲ្យពួរសោះភិក្ខុនោះថាតែបន្តិចមកស្រាប់តែទេវតាឲ្យសពសាទុការបានព្រះអង្គសម្ដែងថាបុគ្គលមិនឈ្មោះថាជាអ្នកត្រួតត្រងធោះដោយក្រន់តែចេះច្រើនដោយក្រន់តែនិយាយច្រើនដោយក្រន់តែមានបរិវារច្រើនដោយក្រន់តែមានកិត្តិយសប្រសើរដោយក្រន់តែចេះបង្រៀនចេះអីទេតែបុគ្គលឯណាជួនកាលចេះតែមួយគាថាប៉ុន្តែបានប្រព្រឹត្តតាមនៅអវាទនឹងរហូតទៅដល់ឃើញសច្ចធម៌មានន័យថាបានទទួលលទ្ធផលពីមេត្តាធម៌នឹងនោះទៅជាអ្នកត្រួតត្រងធោះដោយពិតប្រាកដយល់ទេយល់ថាម៉េចហ្នឹង
អញ្ចឹងតើរស់សាបរោះហ្នឹងតើរស់នៅណាល្បីឈ្មោះឬក៏មិនសាបរោះហ្នឹងកល្យាណមិត្តរបស់យើងអញ្ចឹងយើងកុំសម្លឹងខ្ពស់ពេកជួនកាលអាខ្គាខ្ពស់ឡើងហត់នៅក្រោមក្រោមជួនកាលសុខស្រួលបច្ចេកគ្នាហ្នឹងហើយអឺតាមនិយាយនេះគឺថាឲ្យញាតិញោមនឹងដាក់ចិត្តឲ្យស្រួលកុំឲ្យពិបាកចិត្តថាអឺទៅរស់សប្បុរសឯណាទៅរស់អីណាអត់មានរឿងពិបាកទៅរស់ទេគឺអ្នកនៅចិត្តយើងអ្នកនៅស្រុកជាមួយយើងអ្នកនៅក្រុមគ្រួសារជាមួយយើងអ្នកនៅចិត្តយើងនឹងគ្រាន់តែថាអ្នកណាអាចផ្ដល់សេចក្តីសុខឲ្យយើងអ្នកណាធ្វើឲ្យយើងកើតបុណ្យកើតកុសលនិយាយអីទៅវាមិននាំឲ្យយើងមានរឿងមានរ៉ាវហ្នឹងហើយជាកល្យាណណាជាកល្យាណមិត្តឲ្យយើងដើររស់ជីស៊ីក្លូដើររស់ឯណាឃើញញាតិញោមណែអញ្ចឹងប៉ុណ្ណឹងចុះណោះថ្ងៃហ្នឹងណែសេចក្តីប្រមាទមានន័យច្រើនប្រមាទវាមានប្រមាទសរសេរនឹងអសធចុងអាហ្នឹងប្រមាទមើលងាយប៉ុន្តែប្រមាទក្នុងទីនេះសរសេរនឹងអសតោមកពីភាសាបាលីថាប្រមាទតិហើយសំស្ក្រឹតទេប្រហ្នឹងនោះប្រមាទប្រែថាធ្វេសប្រហែសប្រែថាមិនយកចិត្តទុកដាក់មានន័យថាបណ្ដោយពេលវេលាបណ្ដោយការងារនឹងឲ្យវាខូចអាហ្នឹងឯងឈ្មោះថាប្រមាទឧទាហរណ៍ថាអឺស្ដាប់ធម៌ក៏មិនយកចិត្តទុកដាក់អាហ្នឹងហៅថាប្រមាទឲ្យទៀននឹងក៏មិនបានផ្ចិតផ្ចង់ធ្វើឲ្យចប់ចុងចប់ដើមអាហ្នឹងហៅថាប្រមាទពេលវេលានឹងចេះតែឲ្យកន្លងផុតទៅដោយមិនអើពើធ្វើស៊ីដីល្អអាហ្នឹងក៏ហៅថាប្រមាទចឹងប្រមាទនឹងមានន័យថាមិនយកចិត្តទុកដាក់មានន័យថាធ្វេសប្រហែសមានន័យថាឲ្យពេលវេលាដល់ល្អនឹងកន្លងផុតទៅដោយទៅយល់ចប់ហើយណោះហ្នឹងហើយប្រែប្រួលយកហើយចុកជើងចុកដៃអាអង្គុយសយងអត់អីណាចឹងការសម្ដែងធម៌មកជាង1ម៉ោងកន្លះប៉ុណ្ណឹងសំគាល់ដល់នៅពេលវេលាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធព្រះអង្គនោះដោយសេចក្តីគោរពជ្រះថ្លាសព្វកាលទាំងពួងសូមនមស្ការថ្វាយបង្គំចំពោះព្រះធម៌ដែលជាធម៌នាំមកនៅសេចក្តីសុខដល់ពពួកសត្វលោកមួយលើដែលការនមស្ការចំពោះព្រះសង្ឃដែលជាសង្ឃសាវករបស់ព្រះតាមានព្រះភិយគ្រប់កាលទាំងពួងនឹងសំធ្វើនៅសេចក្តីគោរពកោតក្រែងចំពោះព្រះមហាទេរគ្រប់ព្រះអង្គដែលមានព្រះអង្គគ្រូចារិកាវត្តពរិញ្ញសីជាដើមនឹងធ្វើនៅសមណចិត្តរាប់អានចំពោះកណាអ្នកដែលមានអាយុគ្រប់ព្រះអង្គទាំងនៅក្នុងកម្មវិធីបុណ្យការនេះនឹងសូមជម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាដែលបានអញ្ជើញចូលរួមយ៉ាងច្រើនកុះកតនៅក្នុងកម្មវិធីបុណ្យការប្រាក់សាមគ្គី
ដើម្បីយកទៅកសាងវត្តខ្មែររាជគ្រឹះវត្តខ្មែរពេរានស័យវត្តខ្មែរសង្កាសៈវត្តខ្មែរកោសំពីនៅប្រទេសឥណ្ឌាទៅណាអញ្ចឹងយើងធ្វើបន្តការក្នុងថ្ងៃនេះកសាងវត្តដល់ទៅ4ទៅមាននៅក្នុងរាជគ្រឹះពេរានស័យសង្កាសៈហើយនឹងកោសំពីនឹងដោយសេចក្តីក្នុងប្រូក្រាមញាតិញោមក៏បានជ្រាបហើយក្រំតែខ្ញុំកណាអាត្មាភាពអានដើម្បីទុកជាទីរលឹកក្នុងការធ្វើបុណ្យកុសលនឹងតទៅទៀតអាត្មាភាពខ្ញុំកណាជាប្រសងនឹងពុទ្ធបរិស័ទទាំងអស់នៅខេត្តព្រះសីហនុមានសទ្ធាជ្រះថ្លាបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រារព្ធពិធីបុណ្យការប្រាក់សាមគ្គី1ដើម្បីប្រមូលប្រាក់យកមកសងបង្គ្រប់ថ្លៃដីនៅវត្តខ្មែររាជគ្រឹះនិងវត្តខ្មែរកោសំពីដែលបានជាវរួជាស្រេចមួយផ្នែកទៀតដើម្បីយកទៅសាងទីសេនាសនៈផ្សេងៗក្នុងវត្តខ្មែរពរិណស័យនិងវត្តខ្មែរសង្កាសៈសម្រាប់ប្រសងជាសមណនិស្សិតគង់នៅនិងជាប្រយោជន៍ដល់ពុទ្ធបរិស័ទស្នាក់នៅពេលអញ្ជើញទៅនមស្ការថ្វាយបង្គំពុទ្ធពោជនីយដ្ឋាននៃប្រទេសឥណ្ឌាជាពិសេសដើម្បីបង្ហាញនូវវប្បធម៌និងអរិយធម៌ខ្មែររបស់យើងដល់អន្តរជាតិដែលជាអ្នកជ្រះថ្លាក្នុងព្រះពុទ្ធសាសនានឹងនេះគឺជាគោលបំណងរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទដែលបានរៀបចំធ្វើកម្មវិធីបុណ្យក្នុងពេលាគ្រានេះណែអ្នកផ្ដាំបនមានច្រើនគ្នាណែដោយដែលប្រូក្រាមបានសរសេរផ្សព្វផ្សាយរួចហើយណែហើយកម្មវិធីបនប្រព្រឹត្តទៅនៅថ្ងៃ12រោចខែពិសាឆ្នាំថោះពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី29ខែឧសភាឆ្នាំ2011ណែម៉ោង1គឺជួបជុំពុទ្ធបរិស័ទនមស្ការប្រតនត្រៃណែម៉ោង2នេះខ្ញុំកណាមកភាពបានឱកាសសម្ដែងពធតាមការរតនីរបស់ម្ចាស់ដើមបុណ្យហើយបន្តមកទៀតអនិមន្តព្រះអង្គសិនសុវេតអសវ៉ាតសវ៉ាតសទ្ធាស្មាសិនស៊ីសមុទ្រមិញនឹងសិនសវ៉ាតសទ្ធានឹងដែលនិមន្តមកពីសង្កាសៈសំដែងប្រធោបន្តទៅទៀតណាអហើយទៅណាទៅបរាំងបាត់ហើយនឹងបានព្រះអង្គគ្រូសាំពេចមកក៏បន្តទៅទៀតចឹងទៅណាមានព្រះអង្គផ្សេងផ្សេងមុនមកច្រើនទៀតដល់ទៅម៉ោង4រសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយវេបការប្រាក់ណាប្រគេនព្រះសង្ឃនិងតំណាងគណៈកម្មការវត្តថ្លែងអំណរគុណដល់ពុទ្ធបរិស័ទជាកិច្ចបញ្ចប់កម្មវិធីបុណ្យអញ្ចឹងបុណ្យនេះយើងធ្វើតែមួយថ្ងៃនឹងទេណានឹងហើយ
ញាតិញោមជើញមកច្រើនទីកន្លែងដែលមកពីកពតមកពីពេជ្រនិលមកពីស្រែអំបិលនិងកោះកុងអីក៏មានមករួមជាមួយពុទ្ធបរិស័ទនៅនីទីក្រុងព្រះសីហនុនេះណានឹងនៅក្នុងទឹកចិត្តពុទ្ធបរិស័ទយើងដែលជាអ្នកមិនឆ្អែតទៅដោយបន់ក្រន់តែបានលឺតំណឹងបន់ក៏ចេះតែស្កាត់រោណាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងញំពីសត្វលោកយើងនឹងត្រូវគ្នាដោយធាតណាដូចជាទឹកស្ទឹងដែលតែងតែហូរចុះពីទីទួលហើយចុះទៅកាន់ទីទំនាបទៅរស់សមុទ្រអញ្ចឹងដោយមិនមានការបកក្រោយយ៉ាងណាចំពោះមនុស្សយើងដែលមានធាតត្រូវគ្នាក៏តែងតែហូរទៅរស់គ្នាអញ្ចឹងដែរណាធ្លាប់សន្សំសេចក្តីល្អសពសន្សំបុណ្យកុសលជាមួយគ្នាជាតិនេះក្តីជាតិមុនក្តីនឹងនៅពេលដែលប្រកាសការធ្វើបុណ្យធ្វើកុសលហ្នឹងក៏ចេះតែស្កាត់មករស់គ្នាឃើញទាំងទៅអីជាអស់សហុយសេដាឬក៏ខាតការងារខ្លះហ្នឹងក៏ត្រូវចំណាយអញ្ជើញមកចូលរួមឲ្យខាងតេបាននឹងមកពីមានអីថាមកអំពីមានពុជខាងក្នុងណានឹងមានសទ្ធាជាខាងដើមណាតាមរយៈការធ្លាប់ធ្វើបន់ធ្វើកសលចេះពីដូនតាមកពីឪពុកម្ដាយខ្លះទៅពីញាតិខ្លះទៅខ្លួនឯងនឹងព្យាយាមស្ដាប់ព្រះធម៌អានសភុធម៌ខ្លះចឹងទៅក៏រឹតតែបានយល់ដឹងទៅណាចឹងនៅក្នុងកម្មវិធីបន់យើងថ្ងៃនេះគឺថាញាតិញោមជើញមកហ្នឹងអត់មានមកទទួលមណោយបាន5000រៀលអីទៅវិញទេមែនទេអត់មានសង្ឃឹមសោះឡើយនឹងអត់មានសង្ឃឹមសោះឡើយថានឹងបានមាសប្រាក់ឬក៏អំណោយអ្វីក្រៅពីបន់កុសលឡើយអីតមកនឹងត្រៀមស្រេចពីព្រោះថាបន់ការប្រាក់មិនមកដល់នឹងផ្កានឹងដោះប្រាក់នាំគ្នាបេះយកទៅវិញទេគឺថាយកប្រាក់នឹងមកពូនឲ្យទៅជាផ្កានឹងត្រៀមស្រេចតាំងមកពីផ្ទះមកនឹងគិតថាចូលបន់ការប្រាក់នឹងប្រមាណចូលលោកទេសនាប្រមាណគិតហើយហ្នឹងណាឆ្នាំមកពីផ្ទះគិតហើយគិតនឹងគិតមិនមែនគិតបានគឺគិតអស់ណាគិតថាត្រូវអស់ហើយមកនឹងប៉ុន្តែអស្ចារ្យញាតិញោមអស្ចារ្យត្រង់ថាជាធម្មតានៅតាមអំណាចរបស់កិលេសគឺថាផ្ទាល់តែបានបានត្រេកអរប៉ុន្តែព្រះសម្មាសម្ពុទ្ធនឹងចេះរកវិធីឃើញត្រង់ថាមានពេលខ្លះមនុស្សយើងអស់ក៏ប៉ុន្តែសប្បាយចិត្តណាសប្បាយចិត្តណាដូចជាការបានធ្វើបុណ្យធ្វើកុសលលះដោយថាពីមុនមកជាប់ជំពាក់នៅក្នុងទ្រព្យរបស់ទាំងអស់នឹងលះបង់មិនបានទេប៉ុន្តែតើលះបង់បានហើយឃើញថាការលះបង់នឹងត្រូវសប្បាយចិត្តតែម្ដងទៅតួយ៉ាងដូចជាឯកសារដកព្រៀមអញ្ចឹងនៅពេលដែលគាត់ទៅស្នាប់ធួក្នុងសំណាក់របស់ព្រះសម្មាសម្ពុទ្ធគាត់នោះក្រយុត្តមែនទេញាតិញោមដូចជាមិនក្រដល់គាត់ទេពីរអ្នកប្តីប្រពន្ធគាត់ណា
មានសម្ពុតតែ3ឯងសម្ពុតមួយម្នាក់សម្រាប់ស្លៀកបាំងខាងក្រោមសម្ពុតមួយទៀតសម្រាប់ដណ្ដប់ខាងលើដូរគ្នាដណ្ដប់អាមួយទៀតហ្នឹងប៉ុន្តែអាពីរទៀតឯកជនណាឯកជនផ្ទាល់ខ្លួនអត់ដូរគ្នាកើតទេអាហ្នឹងណាសម្ពុតមួយសម្រាប់ប្រពន្ធស្លៀកទៅមួយទៀតសម្រាប់ប្តីស្លៀកទៅមួយទៀតសម្រាប់ដណ្ដប់កំឲ្យលងារាងកាយខាងក្រៅនេះណាណាហើយនៅពេលថ្ងៃខ្លួនគាត់ជាប្តីសុខចិត្តខ្លួនទទេតទេតែខាងលើទៅហ្នឹងកងបាត់ចិត្តហ្នឹងហើយឲ្យសម្ពុតដណ្ដប់ហ្នឹងទៅភរិយាទៅព្រោះយល់ថាគ្នាជាស្រីប៉ុន្តែដល់តែពេលយប់ប្រពន្ធនៅផ្ទះហ្នឹងគាត់យកសម្ពុតហ្នឹងដណ្ដប់ចេញទៅក្រៅទៅស្ដាប់ធួពេលយប់ហ្នឹងហើយដល់តែពេលស្ដាប់ទៅព្រះសម្មាសម្ពុទ្ធសម្ដែងពធទៅជ្រះថ្លារំភើបចិត្តម្ដងចង់តែយកសម្ពុទ្ធដែលដណ្ដប់នឹងខ្លួននឹងឯងយកទៅបូជាព្រះធម៌តែអត់មានលុយកាក់អីទេណាប៉ុន្តែចេះតែគិតថាខ្លួនយើងនេះជាប្រុសបើអត់កណាត់ដណ្ដប់នឹងទៅវាមិនជាថ្មីទេប៉ុន្តែប្រពន្ធនោះជាស្រីបើអត់មានកណាត់ដណ្ដប់នឹងទេថ្ងៃដើរតាណាអត់កើតទេមានគំនិតអញ្ចឹងទៅក៏ស្ងៀមវិញទៅណាពាក់កណ្ដាលយកព្រះសម្មាសម្ពុទ្ធសម្ដែងធូរឲ្យអនុមោទនាគាថាម្ដងទៀតចង់ម្ដងទៀតអញ្ចឹងចង់ណាចង់ធ្វើបុណ្យនឹងម្ដងទៀតប៉ុន្តែគំនិតហ្នឹងកើតឡើងម្ដងទៀតដែរណាហើយដល់ទៅចិត្តភ្លឺបានសេចក្តីជ្រះថ្លានឹងវាកើនឡើងគិតថាបើមិនបូជាពេលនេះមិនដឹងថាត្រូវបូជាពេលណាក៏សម្រេចចិត្តថាទៅវិញប្រពន្ធជេរយ៉ាងម៉េចក៏ហើយទៅចុះណាសុខចិត្តឲ្យគេជេរចុះបើប្រពន្ធបន្ទោសក៏មិនខឹងដែរត្រូវប្រកេនព្រះអង្គដែរដល់តែប្រកេនមកចង់និយាយថាការដែលគាត់ខំជាយឹមលះតាំងតែពីដើមមកនឹងរហូតចិត្តភ្លឺបានលះបានពេលដែលលះបានបរិជាក៏នៅតែនឹងដែរណាកាន់តែលះបានប្រកេនព្រះអង្គហើយស្រេចតែជ័យយោឈ្នះហើយជ័យយោឈ្នះហើយជីតាំងមេជីតាំងមេឈ្នះបរិជាភញាក់ត្បងបរិជាមានព្រះតម្រេះថាពាក្យដែលថាស្រេចជ័យយោជ័យយោហ្នឹងគឺថាមានតែកងតបអ្នកទៅច្បាំងនៅក្នុងសមរភូមិទេដែលជាអ្នកនិយាយឥឡូវតាចាស់នេះមិនក៏គាត់មកស្រេចជ័យយោមុខអញអញ្ចឹងឈ្នះអញពីកាលណាបានសាកសួរអញ្ចឹងទៅថាខ្ញុំស្រែកជ័យយោនេះមិនមែនឈ្នះនរណាទាំងអស់គឺឈ្នះខ្លួនឯងទេណាឈ្នះខ្លួនឯងគឺឈ្នះចិត្តកំណាញ់ក្នុងអត្តកថាពន្យល់ថាក្នុងពេលនោះបើឧបមាទៅចិត្តកំណាញ់គាត់មានដល់ទៅ1000ចិត្តសធាដងមានតែ1ឯងប៉ុន្តែ1នឹងខ្លាំងទៅវៃឈ្នះ1000ដូច្នេះហើយបានជាគាត់ស្រែកថាជ័យយោខ្ញុំឈ្នះហើយខ្ញុំឈ្នះហើយប៉ុន្តែថាបុណ្យដែលធ្វើចំពោះព្រះសម្មាសម្ពុទ្ធកាលនោះវាបានតន់ហន់ពេលរាជាជ្រះថ្លាជាមួយគាត់ក៏បានឲ្យសម្ពុទ្ធថ្មីថ្មីជាច្រើនសម្រាប់ទៅគាត់ហើយបានលើកជាអ្នកឲ្យជាអ្នកមានទ្រព្យសម្បត្តិច្រើនទៀតផងតែពេលរាជាក៏ជាអ្នកជ្រះថ្លាក្នុងកាលនោះដូច្នេះនៅក្នុងការធ្វើបុណ្យធ្វើកុសលញាតិញោមមើលចាស់នៅក្នុងបណ្ដាពុទ្ធការកៈធម៌ទាំងឡាយមាន10ព្រះសម្មាសម្ពុទ្ធការដែលព្រះអង្គសន្សំបារមីទ្រង់ជ្រើសរើសយកនៅទានបារមីគឺជាប្រធានជាបព្វភិយនៃការសន្សំនៅបារមីញាណដើម្បីឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធ
ណាហេតុអីបានជាព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យយើងចេះធ្វើទានមុននឹងបង្រៀនឲ្យយើងចេះធ្វើទានព្រះអង្គបង្រៀនឲ្យយើងរកទ្រព្យសម្បត្តិណាដូចជាប្រយោជន៍បច្ចុប្បន្នព្រះអង្គបង្រៀនថាឲ្យខំប្រឹងប្រែងរកទ្រព្យសម្បត្តិនឹងដោយសម្មាអាជីវៈនឹងខំទាំងយប់ទាំងថ្ងៃនឹងកុំខ្លាចនឿយថានឡាច់លំបាកបានមកហើយត្រូវរសាឲ្យបានល្អទៀតណាហើយពេលចាយនឹងត្រូវចេះគិតទៀតព្រះអង្គប្រាប់ដល់តែប៉ុណ្ណឹងទៅណាទី1ឧទ្ធានសម្បត្តិឲ្យចេះប្រឹងប្រែងរកទ្រព្យសម្បត្តិនឹងដោយមិនអាងការខ្ជិលឬថាការស្រេកការឃ្លាននឹងគឺឲ្យយើងប្រឹងមិនឲ្យចាញ់ស្មៅទេស្មៅតស៊ូនឹងតិចនឹងក្តៅបានយ៉ាងណាអ្នកដែលប្រឹងប្រែងរកទ្រព្យសម្បត្តិត្រូវតស៊ូឲ្យដូចស្មៅអញ្ចឹងណាហើយបានមកហើយនឹងព្រះអង្គឲ្យយើងថែរក្សាឲ្យបានល្អដោយមិនឲ្យយកទៅខ្ជិះខ្ជាយក្នុងការលេងល្បែងអបាយមុខស្រីស្រាផ្សេងផ្សេងឡើយហើយក្នុងការចាយវាយនឹងសម្យជីវិតាឲ្យចេះចាយវាយទៅតាមខ្ទង់ទៅទៀតមិនឲ្យភ្លើកភ្លើនតាមតែសេចក្តីសប្បាយរំភើបចិត្តនោះទេតែឲ្យខ្សែគប់មិត្តល្អប៉ុន្តែដល់ទៅចូលប្រយោជន៍ទី2នោះស្រាប់តែព្រះអង្គបង្រៀនឲ្យទៀននឹងមុនគេបដាប្រយោជន៍ទី1ឲ្យប្រឹងប្រមូលទ្រព្យណាប្រយោជន៍បច្ចុប្បន្នដើម្បីរស់គឺព្រះអង្គឲ្យខំរកទ្រព្យសម្បត្តិហ្នឹងអាហ្នឹងប្រយោជន៍បច្ចុប្បន្នសម្រាប់រស់ប៉ុន្តែតើតសម្បរាយិកតប្រយោជន៍ត្រង់រៀងអាការឲ្យហ្នឹងមុនគេគឺទានអ្នកត្រូវចេះឲ្យទានមានសទ្ធាទានសន្តោសណាមានសទ្ធាមានសិលមានចាគៈមានបញ្ញាណានិយាយខុសនិយាយខុសឲ្យអត់ជួយប្រាប់សោះមិនណាហ្នឹងអាមានសទ្ធាជាខាងដើមរួចទៅមានសិលរួចទៅមានចាគៈចាគៈឲ្យមានបញ្ញាប៉ិនតែចង់និយាយថាក្នុងសម្បារាយិកតប្រយោជន៍ហ្នឹងមានចាគៈគឺទានការលះបង់ហ្នឹងមួយនៅក្នុងចំណោមហ្នឹងទៅថាហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀននៅបញ្ហាទី2នេះតទៅទៀតថាសត្វលោកទាំងឡាយមិនអាចអស់ទុក្ខដោយសារតែមានប្រយោជន៍បច្ចុប្បន្នទេសេចក្តីសុខរបស់ជីវិតយើងគ្រប់គ្នាក្នុងភាពជាមនុស្សទី1សុខព្រោះការមានទ្រព្យទី2សុខព្រោះការចាយទ្រព្យទី3សុខព្រោះការមិនជំពាក់បំណុលគេទី4សុខព្រោះការងារប្រសិទ្ធតោណាក៏ប៉ុន្តែការរស់នៅជាមួយនឹងជីវិតនេះបើទោះជាមានសពហើយក៏ដោយមានទ្រព្យហើយចាយទ្រព្យហើយមិនជំពាក់បំណុលគេហើយតែសេចក្តីសុខមិនប្រកាសជាសម្បូរឡើយណាអ្នកមានខ្វះអីដែលចងកនោះចងកមិនមែនតែអ្នកក្រទេអ្នកក្រឬមិនសូវលើចងកហ្នឹងណាកាលដែលប្រហែលជាប្រហែលខែមុនអាត្មាលើតាមញាតិញោមនិយាយទេមិនបានលើថាព័ត៌មានច្បាស់ទេប៉ុន្តែគ្រាន់តែបើមិនមានហេតុប្រហែលជាគេមិននិយាយកាលដែលទឹកជន់លិចនៅប្រទេសអូស្ត្រាលីនៅឃ្វីនស្លែនថៅកែតំពាំងបាយជូរហើយនឹងថៅកែស្រូវព្រោះហេតុតែបាត់បង់ស្រូវហើយនឹងបាត់បង់តំពាំងបាយជូរនៅពេលដែលជិតដល់ពេលប្រមូលផលរាប់ម៉ឺនហិកតាត្រូវទឹកពួតយកទៅអស់ទ្រាំមិនបានត្រូវចងកសម្រាប់ខ្លួនទៅណាពីព្រោះមិនមានអីដើម្បីសងលុយរត់ប៉ុន្តែ
តាមពិតផ្លូវសម្រាប់គាត់ដើរមិនមែនអស់ទេតែគាត់ស្ដាយអ្វីដែលវាបាត់បង់ទៅនឹងព្រោះហេតុតែសត្វលោកយើងជាប់ចម្ពាក់នឹងអ្វីដែលមាននឹងហើយក៏បានធ្វើបាបខ្លួនឯងណាទៅព្រះសម្មាសម្ពុទ្ធមានមេរៀនដ៏សំស្របមួយគឺព្រះអង្គបង្រៀនឲ្យយើងរៀនលះការបង្រៀនឲ្យចេះធ្វើទានអាត្មាបង្កើតពាក្យមួយថាគឺបង្រៀនឲ្យយើងចេះរៀនព្រមប្រត់ប្រាស់ណាព្រមប្រត់រៀនប្រត់រៀនបែករៀនកាត់សេចក្តីអាល័យដែរអាត្មាលើកឧទាហរណ៍មួយយើងមានលុយ20ដុល្លារឥឡូវនេះយើងមកបន់ការយើងដក10ដុល្លារចូលបន់ឧទាហរណ៍ណាឥឡូវខ្ញុំនិយាយដុល្លារនិយាយរយរៀលម្ដងតើថាមាន20000រៀលមាន20000រៀល